សួស្តីគ្នាយើងតឥឡូវនេះយើងរៀនបង្កើត project Adobe Premiere ដើម្បីកាត់តវីដេអូដំបូងយើងចូលបើក project Adobe Premiere មកយើងឃើញផ្ទាំងបែបនេះខាងក្រោមនេះគឺជាផ្ទាំងការងារចាស់ៗដែលយើងធ្វើកន្លងមកបើយើងចង់បើកផ្ទាំងចាស់ៗដើម្បីធ្វើបន្តទៀតយើងបើកឈ្មោះណាមួយដែលយើងត្រូវការប្រើប៉ុន្តែបើយើងចង់បង្កើតថ្មីយើងចុចកន្លែង new នេះមកហើយយើងឃើញខាងលើនេះឲ្យយើងដាក់ឈ្មោះ project ដែលយើងចង់ដាក់ហើយកន្លែងនេះ location នេះកន្លែងជ្រើសរើសទីតាំងដែលយើងត្រូវ save project អញ្ចឹងយើងចុចប្រើមកដើម្បី save project របស់យើងហើយយើងជ្រើសរើសទីតាំងណាដែលយើងចង់ដាក់មកហើយយើងចុច select ទៅចុច select folder នេះទីតាំងដែលយើងដាក់ហើយឈ្មោះហើយបន្តមកចុចយកពី OK រួចហើយយើងឃើញវាបង្ហាញផ្ទាំងការងារបែបនេះយើងអាច import file បានតាម3របៀបយើងអាចចូល folder ដែលយើងបានរក្សា file ទុកហើយយើង select file ណាដែលយើងត្រូវការទាញចូលយើងទាញយកមកតម្លាក់នៅក្នុងផ្ទាំងរបស់ project នេះក៏បានឬក៏យើង select 2 ដងហើយដើម្បីជ្រើសរើសទីតាំងរួចយើង select file ណាដែលយើងចង់ទាញចូលហើយយើងចុច open មកបែបនេះក៏បានឬក៏យើងចូល file យកពាក្យ import ក៏បានយើង select file ណាដែលយើងចង់បានហើយចុច open មកដូចគ្នាអញ្ចឹងយើងអាចជ្រើសរើសរបៀប import file ចូលទៅក្នុង project Adobe Premiere បានដោយ3របៀបចុះឥឡូវនេះខ្ញុំទាញចូលបែបនេះវិញ select ចេះមកយើងទាញតម្លាក់ចូលចេះក៏បានតាមចិត្តដែលយើងចង់ធ្វើឥឡូវនេះយើង import file ចូលបានហើយយើងអាចបង្កើត folder ដើម្បីរក្សា file ទុកឲ្យវាមានរបៀបយើងអាចទាញ file ទាំងអស់ហ្នឹងចូលទៅក្នុងfolder មួយដែលយើងបានបង្កើតហើយ folder ហ្នឹងក៏យើងអាចដាក់ឈ្មោះបានយើងអាច rename វាទៅឈ្មោះអីមួយក៏បានដែរតាមចិត្តដែលយើងចង់ដាក់យើងដាក់ឈ្មោះអីក៏បានដែរហើយបន្តមកយើងបង្កើត new sequence ដើម្បីដំណើរការកាត់តយើងមកស្ដាំនៅលើផ្ទៃរបស់ project នេះមកហើយយើងយក new យកពាក្យ sequence យើងនឹងឃើញផ្ទាំងបែបនេះហើយកន្លែងយើងជ្រើសរើសច្រើនប៉ុន្តែខ្ញុំជ្រើសរើសនៅក្នុងផ្ទាំងនេះមួយ HDV ក្នុងផ្ទាំង HDV នេះយើងឃើញមានទំហំច្រើនឲ្យយើងជ្រើសរើសយើងអាចជ្រើសរើសទំហំណាមួយដែលយើងត្រូវការមាន HD 1080និង HD 720ហើយក៏មាន frame rate ដែលយើងជ្រើសរើសមាន2550និង3060ហើយនឹងមាន24អញ្ចឹងសម្រាប់ស្រុកខ្មែរយើងប្រើ system PAL អញ្ចឹងយើងជ្រើសរើសយក25នេះ25 50ហ្នឹងសិតតែ system ដែលត្រូវប្រើក្នុងស្រុកខ្មែរយើងហើយសម្រាប់នៅស្រុកគេមួយចំនួនគេប្រើ system 30 60អញ្ចឹង24នេះជា24ជា frame rate របស់ cinema អញ្ចឹងដែលយើងប្រើសម្រាប់ស្រុកខ្មែរយើងជ្រើសរើសយក25និង50ទៅនេះ25របស់យើងសម្រាប់ប្រើហើយខ្នាតយើងអាចជ្រើសរើស1080ក៏បាន720ក៏បានតាមតម្រូវការព្រោះ1080នេះវាជា full HD នេះ HD ដែរប៉ុន្តែវាពាក់កណ្ដាល HD ទេអញ្ចឹងយើងជ្រើសរើសខ្នាត full HD ទៅហើយយើងជ្រើសរើសខ្នាតណាមួយយើងគ្រាន់តែចុច OK ទៅវាបង្កើត sequence ខ្នាតដែលយើងបានជ្រើសរើសហើយនេះជាផ្ទាំង sequence ដែលយើងបានបង្កើតមកមិញហ្នឹងគឺមានផ្ទាំងបែបហ្នឹងហើយពេលយើងចង់កាត់តយើងទាញវីដេអូទម្លាក់ចូលទៅយើង select វីដេអូទាំងអស់មកហើយយើងទាញទម្លាក់នៅលើផ្ទាំង sequence របស់យើងទៅវាឲ្យយើងជ្រើសរើសតើយើងចង់ keep ឬក៏ change បើសិនជាយើងយក keep បានន័យថាយើងប្រើ sequence ដែលយើងបានបង្កើតហ្នឹងបើសិនជាយើងជ្រើសរើសយក change បានន័យយើងយកខ្នាតដែលតម្រូវទៅតាមវីដេអូដែលថតបានចឹងឥឡូវនេះខ្ញុំជ្រើសរើសយក keep ការបង្កើត sequence នេះក៏មាន3របៀបដែររបៀបមួយទៀតគឺយើងចុចទៅលើ file ហើយយក new ហើយយកពាក្យ sequence យើងឃើញមានផ្ទាំងដូចគ្នាវាការជ្រើសរើសអីដូចគ្នានឹងយើងបង្កើត sequence មិញដែរអញ្ចឹងខ្ញុំសុំមិនបង្កើតទេដោយសារវាដូចគ្នាទាំងស្រុងអញ្ចឹងខ្ញុំ cancel វិញហើយរបៀបមួយទៀតនោះគឺយើងបង្កើត sequence ចេញពីវីដេអូណាមួយដោយយើងselect នៅលើវីដេអូណាមួយហើយយើង mouse ស្ដាំយក new sequence from clip យើងចុចមកវានឹងបង្កើត sequence មួយបានន័យថា sequence មួយនេះវាមានទំហំនិង frame rate អីគឺដូចទៅនឹងវីដេអូ clip ដែលយើងបាន select បង្កើតមកហ្នឹងបានន័យថាវាយកខ្នាតនិងទំហំទាំង frame rate អីទាំងស្រុងចេញពីវីដេអូមួយហ្នឹងឥឡូវនេះខ្ញុំបង្ហាញពីមុខងារផ្ទាំងមួយចំនួនដែលសំខាន់ដែលយើងត្រូវការប្រើក្នុងពេលកាត់ត
ទាំងខាងលើនេះគឺជាទាំង effect control ទាំងនេះដំណើរការនៅពេលដែលយើង select លើ clip វានឹងបង្ហាញទាំងសម្រាប់ឲ្យយើងធ្វើការហើយទាំងខាងនេះគឺជាទាំង view video ដែលយើងសម្រាប់មើលលទ្ធផលការងារហើយទាំងខាងនេះគឺសម្រាប់ទុក project ទាំងស្រុងមានទាំង file video file sound និង sequence ហើយនឹង file ដំណើរការជាច្រើនទៀតហើយចំណែកខាងនេះគឺជា sequence សម្រាប់ដំណើរការងារយើងឃើញនៅក្នុង sequence នេះឃើញមាន2មិញយើងបង្កើតបាន2បង្កើត sequence មួយនេះគឺជា sequence ដែលយើងបង្កើតដោយការជ្រើសរើសដោយខ្លួនឯងហើយ sequence មួយនេះគឺខ្ញុំបង្កើតចេញពី file video clip ដែលមានស្រាប់អញ្ចឹងហើយចំណែកផ្ទាំងមួយនេះគឺជាផ្ទាំងឧបករណ៍ទាំងអស់សម្រាប់កាត់តវីដេអូហើយនៅក្នុងផ្ទាំងមួយនេះវាមានឧបករណ៍ច្រើនសម្រាប់យើងប្រើការសម្រាប់វីដេអូ clip ក្រោយខ្ញុំនឹងលម្អិតនៅលើផ្ទាំងមួយនេះប៉ុន្តែនៅថ្ងៃនេះខ្ញុំសូមបង្ហាញតែ tool 2ដែលសំខាន់ជាងគេនៅក្នុងនេះ tool ទី1នេះសម្រាប់ select tool ទី2នេះគឺសម្រាប់កាត់គឺខ្ញុំសូមបង្ហាញ tool ដែលសំខាន់2សិនហើយ tool ទី1នេះមាន shortcut អក្សរ V ហើយ tool ទី2នេះមាន shortcut អក្សរ C ឥឡូវនេះយើងចូល sequence មួយនេះដើម្បីកាត់ហើយក្នុង sequence នេះគឺយើងអាចដូរឈ្មោះបានដែរ sequence មិនថា sequence ដែលយើងបង្កើតចេញពី video clip ឬក៏ sequence ដែលយើងបង្កើតដោយជ្រើសរើសដោយខ្លួនឯងទីគឺយើងអាច rename វាបានដោយយើងគ្រាន់តែ select នៅលើ sequence រួចយើងចុចនៅលើឈ្មោះវានឹងឃើញកន្លែងឲ្យយើងដូរឈ្មោះយើងអាចដាក់ឈ្មោះអីក៏បានស្រេចចិត្តដែលយើងចង់បានហើយនៅក្នុង sequence នេះយើងឃើញមាន timeline សម្រាប់ដាក់ video clip ដើម្បីកាត់តហើយអ្នក video clip ដែលយើងទាញដាក់មិញហ្នឹងយើងឃើញមានច្រើនអញ្ចឹងយើងអាចប្រួមរីកដោយចុចបូកដកយើងចុចបូកទៅវារីកចុចដកទៅរួមអញ្ចឹងពេលណាវារីករួមនេះបានន័យថាវាគ្រាន់តែរីករួមដើម្បីឲ្យយើងស្រួលមើលតែមិនមែនថាវារីករួមវីដេអូឲ្យវែងឬខ្លីទេហើយនៅក្នុង timeline នេះយើងឃើញមានបន្តមួយវែងអញ្ចឹងបានន័យថាខាងដើមនេះបានន័យថាជា0វិនាទីបានន័យថាមិនតដំណើរការទេអញ្ចឹងពេលណាយើងអូសមកខាងស្ដាំបានន័យថាជាពេលវេលាដែលយើងអូសទៅមុខបានន័យថាពេលយើងមើលក្នុងនេះយើងឃើញមានវាស្មើ1នាទីចុច12វិនិង13 frame អញ្ចឹងបានន័យថាពេលណាយើងអូសទៅខាងស្ដាំបានន័យថាស្មើនឹងនាទីដើរទៅមុខហើយបើយើងអូសមកខាងឆ្វេងបានន័យថានាទីដើរថយក្រោយអញ្ចឹងបានន័យថាយើងអូសមកដល់ខាងក្រោមអស់បានន័យថាវារាប់ចាប់ពី0នាទីទៅអញ្ចឹងឥឡូវនេះយើងចាប់ផ្ដើម play មើលអញ្ចឹងដើម្បីឲ្យយើង play មើលបានយើងជ្រើសរើសវីដេអូណាមួយមើលដើម្បីងាយស្រួលយើងត្រូវចុច break រួមនៅលើ timeline ហ្នឹងដោយចុចបូកដកយើងចុច break ទៅបូកចុចដកទៅបង្រួមអញ្ចឹងយើង play មើលយើង play ដោយចុច space យើងចុច space ទៅគឺចាប់ផ្ដើម play ហើយយើងចង់កាត់យកត្រឹមណាដោយយើងឈរនៅលើនេះ mouse select ហ្នឹងដោយចុចអក្សរ V ចុចអក្សរ V តែម្ដងទៅគឺវាឈរនៅលើ mouse select ចប់ហើយយើងចង់កាត់យកត្រឹមនេះយើងគ្រាន់តែទាញចុង clip មកយើងបរួញមកវានឹងកាត់ដាច់ត្រឹមហ្នឹងហើយបើយើងចង់ចាប់ play វាពីត្រឹមនេះទៅយើងគ្រាន់តែទាញខាងដើម clip មកយើងទាញអូសមកចូលមកដល់ cursor ហ្នឹងមកបានន័យថាវានឹងកាត់ចោលខាងដើមអញ្ចឹងយើងអាច delete space ចោលបានយើង delete space ពេលវេលាដោយចុច mouse ស្ដាំដោយចុច mouse ស្ដាំហើយយកreport delete អញ្ចឹងវា delete space ហើយយើង delete space ខាងនេះទៀតអញ្ចឹងវាលុបចោលពេលវេលាដែលអត់បានការហើយយើងយកប៉ុណ្ណឹងហើយអុកមកតែឥឡូវយើងចង់វីដេអូ clip នេះអុកមកថាវាឆេះពេកយើងអត់ចូលទេយើងអាច select នៅលើវាហើយយើងចុច delete ចោលទៅវាទៅហើយវានៅសល់ space ពេលវេលាដែលវាខ្មៅទៅទេអញ្ចឹងយើងអាចមកស្ដាំលើវាហើយយើង delete space ចោលទៅអញ្ចឹងវាទៅហើយវាលុបទៅហើយកន្លែងនេះបើអុកមកថាយូរពេកយើងត្រូវការព្រួយបន្ថែមទៀតយើងគ្រាន់តែចុចចុង clip អង្គចូលមកបានហើយអញ្ចឹងហើយយើង delete space វាទៀតទៅហើយយើងមើលកន្លែងនេះអុកមកថាយើងចង់យកពីត្រឹមនេះមកយើងអូស play មកយើងអូស cursor មកដាក់ត្រង់ណាក៏បានហើយយើងចុច play ទៅយើងយកពីត្រឹមណាទៅឧបមាថាយើងចង់កាត់យកត្រឹមនឹងយើងអាចទាញដើម clip រួមចូលដូចទឹកមុនក៏បានឬក៏យើងអាចចុចអក្សរ C មកវានឹងដូរ mouse របស់យើងទៅជានេះtool សម្រាប់កាត់ដែរអញ្ចឹងយើងអាចកាត់ដោយ tool មួយហ្នឹងក៏បានហើយឧបមាថាយើងចង់ play ត្រឹមនេះយើងចង់យកមកត្រឹមនឹងអញ្ចឹងយើងចង់កាត់ត្រឹមនឹងយើងចុចទៀតទៅវាដាច់ទៀតដែរអញ្ចឹងយើងអាចប្រើដោយបង្រួមចុង clip ដើម clip ចូលក៏បានឬក៏យើងយក tool យកមកកាត់ក៏បានហើយបន្ទាប់មកយើងដូរ key ទៅអក្សរ V វិញទៅឃើញវាដូរទៅជា select វិញហើយយើងអាច delete វាចោលបានអូខេយើង delete ហើយសល់ space យើង delete space ចោលទៀតទៅអញ្ចឹងឃើញវារត់ចូលគ្នាអញ្ចឹងយើងចង់កាត់ប្រឡោះណាទៀតយើង play មើលទៅយើងចង់កាត់ត្រឹមណាយើងអាចបង្រួមអញ្ចឹងក៏បានយើងយកអក្សរ C យកមកកាត់ក៏បានឥឡូវកន្លែងនេះខ្ញុំចូលអក្សរ C ខ្ញុំវាយអក្សរ C មកខ្ញុំកាត់ត្រឹមនេះឃើញអក្សរ C យើងអាចច្រឹបត្រឹមណាក៏បានអូខេយើងអាចកាត់អញ្ចឹងក៏បាន
ហើយយើងព្រមចង់ដាំក៏បានស្រេចចិត្តអញ្ចឹងយើងឃើញថាshortcut C និង V នេះគឺមានទូនាទីច្រើនសម្រាប់ធ្វើការហើយយើងមើលពេលណាយើងកាត់បើយើងឃើញ file ដែលដូចគ្នាពីរអញ្ចឹងយើងយកតែមួយបានហើយកុំឲ្យមើលទៅសាំភ្នែកនេះហើយអានេះចឹងដែរយើងឃើញមាន2អញ្ចឹងបើសិនជាយើងមើលមួយណាស្អាតជាងយើងយកមួយហ្នឹងទៅហើយមួយទៀតដែលយើងគិតថាវាអត់ស្អាតយើងលុបចោលទៅនេះឃើញនេះកន្លែងនេះមួយទៀតយើងលុបនេះចោលទៅហើយយើង delete space ទៅកន្លែងណាដែលមាន2ដូចគ្នាយើងយកតែមួយទៅបានហើយយើងអាចកាត់ដោយរបៀបមួយទៀតដែលយើងចុច control K ចុច control K ទៅនេះយើងបរិចឲ្យធំទៅឃើញដាច់ហ្នឹងឃើញហើយយើង select មកយើង delete ចោលទៅបានហើយយើង play មកត្រឹមណាឥឡូវមកយើង play មកត្រឹមហ្នឹងហើយយើងចុច control K ទៅវាដាច់ឯគេដាច់យើង delete ចោលទៅនេះគេអញ្ចឹងរបៀបកាត់មានច្រើនយើងអាចជ្រើសរើសរបៀបកាត់មួយណាក៏បានយើងអាចរួញចុង clip ដើម clip អញ្ចឹងក៏បានឬក៏យើងចុចអក្សរ C មកដើម្បីបើក tool កាត់ចេះក៏បានឬក៏យើងចុច control K ក៏បានដាច់ដូចគ្នាអញ្ចឹងយើងជ្រើសរើសវិធីមួយណាក៏បានដែលយើងគិតថាវាជាភាពងាយស្រួលសម្រាប់យើងអញ្ចឹងយើងយកមួយណាក៏បានដែរអញ្ចឹងការកាត់តមានអីពិបាកទេមានតែប៉ុណ្ណឹងងាយហើយសម្រាប់ tool លម្អិតទៅទៀតចាំខ្ញុំធ្វើមេរៀនដាច់ដោយឡែកផ្សេងឥឡូវនេះខ្ញុំគ្រាន់តែបង្ហាញខ្លះៗពីបង្កើត project ហើយបង្កើត sequence ហើយនឹងកាត់តខ្លះៗហើយចាំការលម្អិតទៅលើ tool សម្រាប់កាត់តនេះចាំខ្ញុំធ្វើវីដេអូផ្សេងដាច់ដោយឡែកអូខេឥឡូវយើងជួបគ្នាប៉ុណ្ណឹងជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ